ការប្រជុំក្នុងកិច្ចចរចាខ្ញុំម្ចាស់លើកថាលោកម្ចាស់វាយគ្នាជាមួយអ្នកនាំសារវាយគ្នាផងឯងនគរទាំងពីរព្រោះតែដណ្ដើមទឹកដីកាប់ចាក់គ្នាយូរឆ្នាំហើយគេទាំងពីរវាយគ្នាយើងយល់ថាគេទាំងពីរដូចជាត្រូវគ្នានេះអ្នកនាំសារជនជាតិធូហ្វានមិនធ្វើអីវិញឆ្ងាយព្រោះតែរឿងនេះទេបណ្ដាយឲ្យពួកយើងឆ្ងល់វាគួរឲ្យឆ្ងល់មែនប្រដានខ្ញុំម្ចាស់មានរឿងមួយទៀតខ្ញុំម្ចាស់មិនដឹងថាគួរទូលប្រដានឬអត់ទេអញនិយាយម្ចាស់តាមពាក្យខាងក្រៅគេនិយាយថាមហាថាងនិងធូហ្វានចាស់ចាស់គ្នាបានលើបញ្ហារៀបអបស័យជាមួយប្រដានអញ្ចឹងវ៉ាងជឿហាងមានប្រតិកម្មយ៉ាងណាលោកម្ចាស់វ៉ាងព្រោះតែហេតុនេះហើយបានជាវាយគ្នាជាមួយអ្នកនាំសារនោះប៉ុន្តែព្រះអង្គមិនប្រទានទោសទៅលោកម្ចាស់វ៉ាងទេប្រដានខ្ញុំម្ចាស់មិនអាចជួយដល់កិច្ចការព្រះនាងបានអីចាព្រះមេបងជាហាប់ពុទ្ធមានសំណាងល្អវាយជនជាតិធូហ្វានតែជនជាតិធូហ្វានមិនហ៊ានមាត់មកបាត់ទេមកពួកយើងនាំគ្នាផឹកព្រោះតែបង្ហើរួចខ្លួនតែម្ដងទៅមកមកជិះជិះជិះប៉ុន្តែហេតុអីបានជាជនជាតិធូហ្វានជួយលាក់ការរឿងបងយ៉ាងចឹងមែនហើយបងជាហៅខ្ញុំក៏មិនយល់ដែរការពិតឡាវាងមកច័ន្ទឲ្យតែនៅចំពោះព្រះភ័ក្រព្រះអង្គយើងនិយាយពលិះតិចតួញអញ្ចឹងយើងទាំងបីក៏ត្រូវតែមានទោសមិនអាចរួចខ្លួនបានដែរមែនទេលោកបងឈិនណាលោកបងជួយថ្ងៃនេះពួកយើងផឹកត្រឹមនឹងសិនចុះណាខ្ញុំក៏ចិត្តស្វឹងដែរថ្ងៃនេះទី4មកណាមកបានជំនឿសិនហើយបាទតោះបញ្ជាទៅបាទសំជិញអញ្ជើញណាតាជិញនេះលាអើយផឹកស្រាសុកសុកខ្ញុំមិនទាន់ផឹកអស់ចិត្តនៅឡើយទេលោកបងឈិនលោកបងពិតជាមើលមិនយល់មែនទេនឹងរឿយទៅពួកគេនឹងមានស្នាដៃហើយនេះមិនចង់ឲ្យយើងរួមសบายទេអើយនិយាយតែផ្ដាស់មែនវើយហេតុអីសាប់តែឲ្យយើងទៅពីចាស់ចេញអញ្ចឹងធ្វើបើថាខ្ញុំមិនយល់ប៉ុន្តែជាហៅមែនជាមនុស្សបែបហ្នឹងទេបើថាខ្លួនឯងមិនយល់ធ្វើតាមអ្វីដែលគេនិយាយទៅកុំនិយាយច្រើនពេកណាទៅយើងបងជាហៅស្រានៅកលាដប់នៅលើតុកជួយទុកឲ្យខ្ញុំផងណាហេនោះគេហៅថាស្អីទៅវិញប៉ាន់ស្រាសូមរសារនៅក្នុងប៉ាន់ស្រាឲ្យខ្ញុំថ្ងៃក្រោយខ្ញុំមកផឹកទៀតពួកអញទាំងពីរនេះនឹងឈិនឈិញចេញទៅសិនចុះណាយើងមានការនិយាយគ្នាតែងចាបងតូគូលោកបងឈិញមានមួយខ្ញុំចង់និយាយជាមួយអ្នកទាំងពីរបងជាហៅមានការនិយាយមកឲ្យតែពួកយើងធ្វើបានពួកយើងនឹងធ្វើឲ្យអស់ពីលទ្ធភាពទៅចុះណាបានទេខ្ញុំសូមឲ្យអ្នកទាំងពីរដកខ្លួនចេញពីការចោះចាពីពេលនេះកំដែងដោតតទៅទៀតបងជាហៅហាត់អីទៅហ្នឹងបងយើងជាបងប្អូនក
ុំសួរខ្ញុំទៀតណាបានទេហើយតែយើងច្បាស់បងប្អូនគ្នាហើយហើយនេះបានជាយើងត្រូវតែរួមសោករួមទុក្ខជាមួយគ្នាស្លាប់រស់ជាមួយគ្នាបងជឿបងជឿហើយនិយាយយ៉ាងនេះគឺពួកយើងទៅវិញទៅទេខ្ញុំតែនិយាយទៅយ៉ាងម៉េចនឹងអង្គុយតែម្នាក់ឯងផឹកស្រាតែម្នាក់ឯងបងជឿហើយបងផឹកស្រាពិបាកចិត្តតែម្នាក់ឯងមកបញ្ចោសិចទៅណាហេតុអ្វីបានច្បងមកវិញខ្ញុំគិតហើយគិតទៀតរឿងនេះខ្ញុំត្រូវទៅចូលរួមបងគូតួកុំបារម្ភអីរឿងចោចចាខ្ញុំទៅតែម្នាក់ឯងទៅបានហើយដាច់ខាតមិនឲ្យនៅតំបន់ហាន់ឈន់នោះទៅជិនបរទេសទេខ្ញុំក៏មិនចង់និយាយរឿងនេះដែរខ្ញុំចង់និយាយរឿងផ្សេងរឿងសិចទៀតសម្រាប់ម៉ាច័ន្ទអ៊ីចឹងមែនទេប៉ិតជាអញ្ចឹងមែនខ្ញុំម្ចាស់ស្ដាប់ឮច្បាស់ណាស់ល្អណាស់ឲ្យបងប្អូនយើងទាំងពីរនោះត្រៀមអាហារទៅយើងត្រូវតែចាប់អណ្ដាក់នៅក្នុងកឡោឲ្យបានព្រះជាយីខ្ញុំម្ចាស់មានរឿងមួយទីនិយាយមកចុះព្រះជាយីខ្ញុំម្ចាស់ឃើញថាវ៉ាងជាហើយគ្មានអ្វីថាប្រឆាំងនឹងព្រះជាយីទេតាហាងជាហើយមានល្បិចច្រើនណាស់បានមកដល់ពេលចាំបាច់គេមិនបង្ហាញចេញមកឲ្យយើងដឹងទេប៉ុន្តែទោះជាវ៉ាងជាហើយគ្មានកំណត់ថាចង់ប្រឆាំងនឹងយើងយ៉ាងណាក៏ដោយប៉ុន្តែគេតាក់ទងប្រនាងឡើងលិញញឹកញាប់ណាស់ក្រែងថ្ងៃក្រោយគេជាអ្នករំខានដល់យើងហេតុនេះហើយបានជាជួបឱកាសល្អយ៉ាងនេះចាត់ការគេចោលឲ្យឆាប់ទៅជៀសវាងគ្រោះថ្នាក់ទៅថ្ងៃក្រោយបើព្រះជាយាអូសទាញគេមកវិញវាកាន់តែប្រសើរថែមយើងក៏ត្រូវការមនុស្សដែរតែគួរឲ្យស្ដាយណាស់មានមនុស្សខ្លះតែឯងក្អាងពេកយើងសុខចិត្តមិនប្រើតែយើងក៏មិនឲ្យអ្នកដទៃប្រើដែរព្រះជាយាឈិញឈិញថ្ងៃនេះនាងនិយាយច្រើនណាស់ខ្ញុំម្ចាស់យល់ហើយតែធ្វើអីគួរធ្វើអីនឹងយល់ហើយកុំនិយាយច្រើនពេកទៅវិញចុះព្រះមេព្រះជាយីទុំគុំអ៊ូលាវឈីទុំគុំអ៊ូសាងស៊ឺសូមស្វាគមន៍គុំព្រះជាយីចូលមកព្រះអង្គពនាងឡាងលីសូមគាល់ព្រះអង្គយើងយល់ថានៅត្រីចិត្តមកដល់ហើយចូលមកព្រះនាងឡើងលិញចូលគាល់ខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំព្រះអង្គម្ចាស់អូនមិនបាច់គួរសំទេតើម្ចាស់អូនសុខសប្បាយជាទេខ្ញុំម្ចាស់ពិតមែនតែផ្ដាសាយប៉ុន្តែសុខភាពធម្មតាប៉ុន្តែព្រះអង្គវិញតាមដំណើរចុះពីមុនព្រះបិតាចង់បានជីវិតអមតៈឲ្យគេស្វែងរកឋានៈស័ក្តិសិទ្ធិគ្រប់យ៉ាងយើងក៏ដឹងដែរមនុស្សជាច្រើនតែងតែថ្វាយប្រពរប្រជញ្ញយឺនយូរក៏ដោយតែការចាស់ឈឺស្លាប់ជារឿងធម្មតាប្រឆាំងមិនបានទេវាជារឿងធម្មជាតិណាថ្មីបើយើងជាស្ដេចទឹកដីក៏យើងគេចមិនផុតពីការកំណត់របស់ច្បាប់ធម្មជាតិដែរខ្ញុំម្ចាស់ដឹងថាព្រះអង្គគិតតែរាជកិច្ចតែសូមឲ្យព្រះអង្គគិតពីព្រះសុខភាពព្រះអង្គផងកាលនោះយើងគ្រាន់តែជាព្រះម្ចាស់ទេអូនស្រីនៅតូចឲ្យតែជួបយើងម្ដងណាតែងតែហៅយើងថាបងប្រុសយូរឆ្នាំមកហើយមិនបានឮម្ចាស់អូនហៅបងអញ្ចឹងទៀតទេក៏ប៉ុន្តែព្រះអង្គជាព្រះអង្គនគរទាំងមូលខ្ញុំម្ចាស់មិនហ៊ានទីឥឡូវមានតែយើងពីរនាក់ឯតើគ្មានព្រះអង្គមានតែបងហើយនិងប្អូនតែប៉ុណ្ណោះម្ចាស់បងម្ចាស់អូនយើងដឹងថាឯងមកព្រោះរឿងអីហើយតែព្រះអង្គសម្រេ
យ៉ាងណា